ទីទីលានប្រជុលលំរៃឈរចំកដាលតម្រងបាទនេះឆ្លងគេចូលព្រះរាជដំណាក់ព្រះមហាក្សត្រចំនួនមកព្រះបាទទេមន្ទី7ណាលោកយាងមកធ្វើពិធីកន្លែងហ្នឹងហ្នឹងហើយកន្លែងនេះនៅពីមុខហ្នឹងកន្លែងព្យុហយាត្រាសម័យហ្នឹងហៅថាព្យុហយាត្រាឬមួយស៊ីហ្គេមអាហ្នឹងក្បួននឹងហែតបបង្ហាអីផ្សេងផ្សេងៗនៅក្រោមហ្នឹងហើយទៅជាគង់កន្លែងនេះកន្លែងនេះលេខបោកសុទ្ធហ្នឹងស្អាតណាស់ហ្នឹងបារាំងគាត់មកដើរលេងពេញនេះខាងនោះស្អាតនឹងនេះពីមួយជួរហ្នឹងដែរនេះក៏រូបនេះខូចអស់ ឥឡូវយើងចូលទៅប្រាសាទទីមានឱកាសនៅព្រះជាគង់បាទអរគុណ។